ទាំងអស់គ្នាថ្ងៃនឹងដែរគឺខ្ញុំអត់មានអីត្រូវនិយាយច្រើនទេហ្នឹងឯងគឺខ្ញុំចង់និយាយពីរឿងការធ្វើ YouTube របស់ខ្ញុំហ្នឹងឯងគឺនៅធ្វើវាបន្តឬមួយបញ្ឈប់ហ្នឹងឯងព្រោះថាការធ្វើ YouTube របស់ខ្ញុំគឺអត់មានដែរការជោគជ័យទេហ្នឹងគឺមានតែបរាជ័យហ្នឹងឯងហើយធ្វើវាមិនដែលបានអ្វីទេការធ្វើ YouTube របស់ខ្ញុំគឺប្រហែលជាខ្ញុំអាចនឹងបញ្ឈប់វាហើយហ្នឹងឯងព្រោះថាឲ្យខ្ញុំធ្វើវាយ៉ាងម៉េចព្រោះថាបើធ្វើដែរទៅមុខហ្នឹងឯងមានតែមកក្រោយគឺខ្ញុំធ្វើដែរបានអីទេហ្នឹងឯងហើយធ្វើដូចធ្វើបោះចោលចឹងហ្នឹងឯងគឺធ្វើការធ្វើ YouTube របស់ខ្ញុំគឺធ្វើដំបូងគឺខ្ញុំទទួលស្គាល់ថាវាការពីដំបូងហ្នឹងឯងការពីដំបូងគឺខ្ញុំមានអរប្រូ LC ខ្លាំងគាត់ជួយលើកទឹកចិត្តការធ្វើដំបូងគឺសប្បាយហ្នឹងឯងការធ្វើដំបូងគឺសប្បាយការមានទោះថាមានតិចមែនប៉ុន្តែអ្នកខមមិនគឺច្រើនធ្វើមើលតា 1K 2K ហ្នឹងឯងដំបូងធ្វើមើលតា 70 100% ទេហ្នឹងឯងតែខ្ញុំធ្វើឡើងរហូតដល់មើល 10K 20K 100K 30 40 50 60 70K ហ្នឹងឯងរហូតដល់ខ្ញុំមកធ្វើនៅសល់មើល 1K ទៅ 2K ធ្វើដល់មើល 1K មក 2K អត់តន់អស់ចិត្តទៀតហ្នឹងឯងគឺមកធ្វើនៅសល់មើល 4 500 600 700ហ្នឹងឯងអញ្ចឹងធ្វើឲ្យខ្ញុំបាក់ទឹកចិត្តដើម្បីនឹងការធ្វើរបស់វាហ្នឹងឯងប្រហែលជាខ្ញុំអាចជាបញ្ឈប់វានឹងត្រឹមហ្នឹងឯងខ្ញុំអត់តន់បញ្ឈប់វាទេហ្នឹងឯងព្រោះថាខ្ញុំនៅចង់សាកបន្តិចទៀតហ្នឹងឯងបើថាតិចទៀតបើខ្ញុំធ្វើលែងកើតគឺខ្ញុំនឹងបញ្ឈប់វាខ្ញុំនឹងឈប់ធ្វើវាតែម្ដងហើយខ្ញុំនឹងលក់ចោលឈប់ធ្វើវាអញ្ចឹងហ្នឹងឯងព្រោះថាខ្ញុំធ្វើវាអត់មានដែរបានអីទេគឺខាតតែពេលទេហើយស្រាប់អត់មានអ្នកគ្រប់តរផងហ្នឹងឯងគឺខ្ញុំមិនដឹងធ្វើវាទៅមុខរួចតែទេហ្នឹងឯងព្រោះថាវីដេអូរបៀបខ្ញុំចេញដោយតែគេដោយតែឯងទេប៉ុន្តែហើយ channel សាប់លើគេទៀតហ្នឹងឯងតែ view គឺធ្លាក់ហ្នឹងឯងគឺអត់មានអ្នកគ្រប់តរតែម្ដងហ្នឹងឯងអញ្ចឹងធ្វើឲ្យខ្ញុំឲ្យមានរំខានបាក់ទឹកចិត្តខ្ញុំមិនអាចធ្វើវាទៅមុខបានទេអញ្ចឹងខ្ញុំសង្ឃឹមថាអង្គប្រយោជន៍នឹងយល់គឺខ្ញុំអត់អាចធ្វើវាទៅរួចបានទេហ្នឹងឯងបើអត់មានអ្នកគ្រប់តរអីចឹងហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាអង្គប្រយោជន៍បើថាខ្ញុំធ្វើលេងរួចខ្ញុំនឹងឈប់ធ្វើហ្នឹងឯងហើយការធ្វើ YouTube របស់ខ្ញុំនឹងខ្ញុំទទួលស្គាល់ខ្ញុំអត់មានលុយបុកដូចគេទេហ្នឹងឯងគឺខ្ញុំក្រហ្នឹងឯងគឺធ្វើវីដេអូលើកណាក៏ដែរមានលុយបុកដែរការខ្ញុំធ្វើវីដេអូកាមុនមានលុយបុកដោយសារតែខ្ញុំនឹងទទួលបុកលុយហើយទទួលបុកលុយមានអ្នកកាត់ឆានមកឲ្យបុកលុយអញ្ចឹងហើយឆានបុកលុយគាត់ឲ្យ1រៀលអញ្ចឹងអ្នកខ្លះគាត់ចិត្តល្អគាត់ឲ្យ2រៀលហ្នឹងហ្នឹងឯង2រៀលអ្នកខ្លះគាត់ឲ្យ5រៀលហ្មងហ្នឹងឯងតោះកាលណាខ្ញុំមានលុយបុកតទៅពេលមកឥឡូវគឺអត់មានលុយបុកទេហ្នឹងឯងគឺធ្វើវីដេអូឲ្យក៏អត់មានលុយបុកឲ្យអបរិសិមើលដែរអញ្ចឹងធ្វើឲ្យអប់រំស៊ីអត់គាំទ្រអញ្ចឹងហ្នឹងឯងអញ្ចឹងខ្ញុំទទួលស្គាល់ធ្វើមកយើងអ្នកក្រចង់ធ្វើវីដេអូអីក៏ពិបាកដែរហ្នឹងឯងធ្វើវីដេអូកាឲ្យអប់រំស៊ីមើលអប់រំស៊ីមិនទទួលស្គាល់ហ្នឹងឯងហើយអត់មានអ្នកគាំទ្រអត់មានអ្នកពេញចិត្តអីចឹងហ្នឹងហើយបើខ្ញុំធ្វើវីដេអូបាញ់ក៏ធ្វើអត់កើតដែរបើថាខ្ញុំធ្វើវីដេអូបាញ់កាំងចង្ងាប់ហ្នឹងហើយឡូវអាប់ដេតថែមរហូតហ្នឹងឯងហើយយើងអត់មានទូរស័ព្ទល្អប្រើដូចគេហ្នឹងឯងយើងមិនមែនអត់មានត្រឹមតែលុយបុកទេហើយអត់មានអីអ្នកមយូរហើយ
ទូរស័ព្ទលេងទាំងកាំងទៀតនឹងឯងលេងអប់រ៉េស៊ីមើលកើតទេហើយនេះខ្ញុំមកលេងវាហ្នឹងវាច្រើនគ្នាជួលេងអញ្ចឹងខ្ញុំមកលេងវាហ្នឹងតើអញ្ចឹងឯងបើតាមលេងត្រឹម3 4នាក់ហើយបើដាក់ថតវីដេអូបាច់ថតទេនឹងកាំងយកតែម្ដងហើយទូរស័ព្ទខ្ញុំវាចិត្តខូចហើយនឹងពេលនេះខ្ញុំឈុតខូចទូរស័ព្ទខ្ញុំធ្វើលេងកើតគឺខ្ញុំមិនឈប់ធ្វើហើយហើយបើថាខ្ញុំបន្តវាទៅលេងកើតមីយូកាន់តែធ្លាក់បែបហ្នឹងគឺខ្ញុំនឹងឈប់ធ្វើវាតែម្ដងហ្នឹងហើយខ្ញុំប្រហែលជាលែងបន្តវាហើយហ្នឹងខ្ញុំនឹងលុយឯចោលព្រោះថាខ្ញុំដឹងធ្វើវាដើម្បីអីទៀតផងព្រោះថាការធ្វើរបស់ខ្ញុំគឺវាអត់ប្រយោជន៍ហ្នឹងហើយធ្វើអីបើមានអ្នកគ្រប់គ្រងផងហ្នឹង YouTuber ទាំងអស់បើយើងធ្វើអត់ឧទាហរណ៍ទៅលើ YouTube មួយធ្វើអត់មានអ្នក like អត់មានអ្នក commentអត់មានអ្នកមើលអត់មានអ្នកមើលអញ្ចឹងគឺហើយយើងបន្តទៅធ្វើដើម្បីអីគឺបើថាយើងធ្វើរហូតទោះថាខ្ញុំធ្វើមួយជីវិតតែម្ដងធ្វើមួយជីវិតនៅតែមើលប៉ុណ្ណឹងហ្នឹងគឺនៅតែមើលត្រឹម3 400 4 500ហ្នឹងហើយ YouTuber មើល 1K រកបាន 400,000 ហ្នឹងមើល 1K ខ្ញុំរកបានតែ 1K ដែលខ្ញុំមើលលុយទៅបានតែ 500,000 600,000 ទេហើយធ្វើអីគេកើតអញ្ចឹងអ្នកដែលធ្វើ YouTube ក៏យ៉ាប់ហ្នឹងហើយប៉ុន្តែបើអ្នកគេមើលយូខ្ពស់គឺមើល 1K 2K គេគិតឲ្យចិត្ត1ដុល្លារហ្នឹងហើយហើយអ្នកខ្លះគឺ1ដុល្លារប៉ុន្តែស្រាប់អ្នកមើលអើយមើលយូខ្ទាបមើលវាអត់គិតឲ្យខ្ពស់ទេអញ្ចឹងខ្ញុំមកវីដេអូខ្ញុំរកបានតែ 1K អី 1K រកបានតែ 2 3សែនទេហ្នឹងអញ្ចឹងខ្ញុំអត់អាចបន្តឲ្យបានទៀតទេហ្នឹងហើយហើយខ្ញុំមើលបានតែ6 700ហ្នឹងហើយវីដេអូខ្លះវាបានឡើង 1K អញ្ចឹងទៅអញ្ចឹងខ្ញុំអត់អាចបន្តវាកើតទេបើថាវានៅការវានៅតែអញ្ចឹងគឺប្រហែលជាខ្ញុំឈប់ហើយនឹងខ្ញុំឈប់ធ្វើព្រោះថាខ្ញុំមិនប្រកែកខាងធ្វើ YouTube ដូចគេទេនឹងអត់វីដេអូទូរស័ព្ទក៏កាត់ចង់កាត់កំ plaign ក៏ពិបាកកាត់ដែរនឹងហើយនិយាយទៅសំឡេងយើងអត់កំ plaign ដូចគេផងនឹងយើងវាអត់សូវចេះកំ plaign ហើយថាធ្វើធ្វើរបៀបគឺខ្ញុំធ្វើគ្រាន់តែប្រាប់ប៉ុន្តែវាអត់មានអ្នកគ្រប់គ្រងតែម្ដងនឹងអមេអ្នកគាំទ្រជាងក៏ខ្ញុំមានរំខានបាក់ទឹកចិត្តជាងក៏ខ្ញុំហើយមានរឿងសែននៅក្នុងខ្លួនជាងខ្ញុំប្រហែលជាអាចជាឈប់ធ្វើវាហ្នឹងអមេអ្នកគាំទ្រដដែលហ្នឹងហើយមានរឿងនៅក្នុងខ្លួនតិចតួជាងខ្ញុំប្រហែលជាអាចជាឈប់ធ្វើវាហើយជាងខ្ញុំអាចជាធ្វើសាកបន្តិចទៀតនឹងបើថាធ្វើលេងកើតគឺខ្ញុំនឹងលក់វាចោលហើយយើងនឹងបែកគ្នាត្រឹមហ្នឹងហើយអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំអធិស្ឋានផងអ្នកដែលគាត់នោះគាំទ្រអញ្ចឹងហ្នឹងឯងព្រោះថាបើធ្វើអត់កាត់គឺយើងមិនដឹងថាធ្វើមិនទេហ្នឹងឯងព្រោះថាខ្ញុំអត់មានទូរស័ព្ទល្អប្រើដូចគេទេវាក់ធ្វើហ្នឹងឯងហើយធ្វើអត់មានអ្នកគាំទ្រទៀតហ្នឹងឯងអញ្ចឹងធ្វើឲ្យខ្ញុំអត់មានកម្លាំងចិត្តទេហ្នឹងឯងហើយយើងធ្វើរាល់ថ្ងៃដែរបានអី100ទេហ្នឹងឯងគ្រាន់តែ YouTube 100ក៏មិនដែរស្គាល់កថាបយើងអាចកាន់វាបានដែរហ្នឹងឯងអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំអាចធ្វើវាកើតអត់ទេហ្នឹងឯងព្រោះថាខ្ញុំធ្វើតែបានថាវិការទេធ្វើរយៈពេល1ឆ្នាំហើយនឹង1ឆ្នាំហើយតែខ្ញុំធ្វើបានតែ4ទៅ5ខែមានអ្នកគ្រប់គ្រងច្រើនមែនតើគឺមានអ្នកគ្រប់គ្រងរហូតដល់50 60K ប៉ុន្តែខ្ញុំអត់បានផុសវីដេអូទួតតែ1ខែទេនឹងតែ1ខែគឺធ្លាក់មួយយូរនឹងធ្លាក់មួយយូរទៅដល់មើល4 500នឹងឯងខ្ញុំអត់យល់ដែរ YouTube នឹងគឺឆាប់ផ្លេចមែនតើអញ្ចឹងខ្ញុំអត់ដឹងថាខ្ញុំអាចធ្វើវាកើតមែនតើឬក៏អត់ទេនឹងព្រោះថា
មើល60k 20k 30k មកមើល4 500ណាមានណាគេមានកម្លាំងធ្វើនឹងអញ្ចឹងខ្ញុំប្រហែលជាចូលវិលលេងរួយតែនឹងបើថាខ្ញុំផុសមើលតែ 4-5k 2-3k ក៏ខ្ញុំសប្បាយចិត្តដែរគ្រប់វីដេអូនឹងតែគឺខ្ញុំធ្វើវាអត់រួយទេប្រហែលជាខ្ញុំអាចជាផ្អាកឈប់ធ្វើហើយអញ្ចឹងខ្ញុំហត់មែនតើនៅប្រទេសអញ្ចឹងអត់មានត្រូវនិយាយទេនឹងយើងធ្វើមកយ៉ាងកាកហ្នឹងឯងយើងទទួលស្គាល់ទៅថាយើងកាកយើងធ្វើអត់កើតហ្នឹងឯងធ្វើអីក៏អត់មានណេះគួយគ្រប់ត្រូលនេះមានតែអ្នកជេរជន់ប្លិចហ្នឹងឯងគឺជន់ប្លិចច្រើនប៉ុន្តែក៏មានអ្នកគ្រប់ត្រូលដែរប៉ុន្តែក៏វាថាគ្រប់ត្រូលតិចដែរហ្នឹងឯងអញ្ចឹងខ្ញុំផាជីអត់ធ្វើវាលេងរួចហើយហ្នឹងឯងចឹងខ្ញុំអរគុណមែនតើសម្រាប់អ្នកដែលគាំទ្រតាំងពីដើមនេះហ្នឹងហើយហើយខ្ញុំអរគុណមែនតើសម្រាប់អ្នកដែលគាត់ឆាតហ្នឹងហើយគាត់ឆាតមកលើកទឹកចិត្តពេលយើងបាក់ទឹកចិត្តអីចឹងហ្នឹងគឺឆាតមកលើកទឹកចិត្តឆាតមកលេងយើងធ្វើយើងសើចធ្វើអីខ្ញុំអរគុណមែនតើហ្នឹងហើយគឺខ្ញុំអត់មានអីតបនងគាត់ទេហ្នឹងហើយខ្ញុំមានតែពាក្យថាអរគុណដែលថាបញ្ចិត្តចូលចិត្តហើយឆាតមកលេងអីចឹងហ្នឹងហើយចឹងខ្ញុំអរគុណមែនតើគឺថាខ្ញុំអសូវដែលរកដាក់គេទេកុំអោយតែគេឆាតមកឆ្លើយនឹងគឺខ្ញុំចេទៅវិញហើយគាត់ថាឆាតមកឆ្លើយតែខ្ញុំក៏ត្រូវការខ្ញុំក៏អត់មានត្រូវឲ្យគេមកចេខ្ញុំដែរនឹងហីព្រោះថាខ្ញុំអត់មានខុសអីបើខ្ញុំខុសអីខ្ញុំទទួលស្គាល់គេថាអីថាទៅប៉ុន្តែបើខ្ញុំអត់ខុសអីផងមកដល់ចេញ៉ែតញ៉ែតគឺខ្ញុំក៏ទ្រាំអត់បានដែរអូខេហើយស្រាប់អ្នកឯងក៏ចេអីចេទៅនឹងហីគឺព្រោះតែយើងនៅកាកយើងធ្វើអីគេលេងឡើងហីមានតែអ្នកជន់ប្រលិចទេសម្រាប់អ្នកលើកទឹកចិត្តគឺអសូវមានដូចគេហ្នឹងហើយអញ្ចឹងមាន4 5អ្នកក៏ខ្ញុំអរគុណដែរហ្នឹងហើយគឺខ្ញុំអរគុណមែនតែនសម្រាប់ការលើកទឹកចិត្តពីមុនទោះខ្ញុំធ្លាក់ខ្លួនក៏នៅតែលើកទឹកចិត្តដែរហ្នឹងហើយហើយខ្ញុំប្រហែលជាធ្វើវាលេងកើតហើយធ្វើវាបានទៅមុខលេងកើតហើយគឺបើថាធ្វើលេងកើតគឺខ្ញុំនឹងឈប់ធ្វើហ្នឹងហើយហើយអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំធ្វើវាទៅរួចអត់ទេហ្នឹងហើយបាទប្រវេនស៊ីក៏អត់មានជួយគ្រប់ត្រអីចឹងផងហើយខ្ញុំនឹងធ្វើវាទៅដើម្បីអីទៀតទេនឹងឲ្យបើថាធ្វើវាលេងរួចខ្ញុំនឹងឈប់ធ្វើតែម្ដងហើយសង្ឃឹមតប្រវេនស៊ីនឹងយល់ពីខ្ញុំហ្នឹងឯងព្រោះថាខ្ញុំអត់មានអ្នកគេលើកទឹកចិត្តទេហ្នឹងឯងមានតែអ្នកចេះជន់ថែមហ្នឹងឯងហើយធ្វើវីដេអូអីក៏កាកកាកដែរហ្នឹងឯងវីដេអូអីក៏អត់មានលុយបុកដែរហ្នឹងឯងដើម្បីធ្វើ event តែដល់ពេល event ចេញមកគឺអត់មានលុយបុកនឹងហើយហើយចឹងអ្នកគេចូលចិត្តមើលនឹងហ្នឹងចឹងខ្ញុំសម្រាប់ខ្ញុំគឺធ្វើមិនយើងក្រយើងគិតតាមក្រទៅនឹងហើយគឺខ្ញុំមិនដែលមានលុយជាប់ខ្លួននេះច្រើនយកមកបុកកែម៉ានទេនឹងហើយយើងមានតិចតួចយើងមានដដែលដល់មួយរៀលផងនឹងបើថាក្រាន់តែខ្ញុំឲ្យទូរស័ព្ទបាច់ដាច់លុយបើខ្ញុំអត់មានការដែលធ្លាប់រកបានទេគឺខ្ញុំអត់លែងនឹងហើយគឺខ្ញុំឈប់លែងព្រោះថាយើងក្រទេនឹងហើយចឹងយើងកុំគិតថាយើងនេះចឹងខ្ញុំមិនដែលថាលើខ្លួនខ្ញុំអួតគេទេថាខ្ញុំមានព្រោះថាខ្ញុំវាធម្មតាគឺខ្ញុំអត់មានលុយបុកដូចគេទេហើយខ្ញុំមិនទៅអួតគេថាអីថាខ្ញុំមានព្រោះថាខ្ញុំក្រចឹងខ្ញុំនិយាយតាមខ្ញុំក្រចឹងហើយនឹងគឺខ្ញុំអត់មានដែរគិតថានេះទេហើយខ្ញុំតាំងតែលើកទឹកចិត្តគេហ្នឹងឯងពេលដែលគេបាក់ទឹកចិត្តតែខ្ញុំក៏ដែរលើកទឹកចិត្តខ្លួនឯងដែរព្រោះថាយើងទឹកហើយលើកទឹកចិត្តខ្លួនឯង
បើមិននេះយើងដឹងលើកទឹកចិត្តខ្លួនឯងបែបម៉េចបើយើងជាអ្នកធ្វើខ្លួនឯងហ្នឹងហើយអត់មានអ្នកដែលទាំងអស់គ្នាដែលថាអ្នកទាំងអស់គ្នាដែលមើលហើយក៏លើកទឹកចិត្តយើងមានតាទៅតាមហ្នឹងទៅហ្នឹងឯងគឺយើងធ្វើគឺយើងត្រូវការអ្នកដែលជួយមើលអ្នកគាត់ like អ្នកគាត់ share អ្នក comment អ្នកគាត់អីនេះចឹងបើថាមានគឺអត់មានហើយព្រោះថា channel របស់ខ្ញុំកើតឡើងមកដោយសារខ្ញុំធ្វើវីដេអូពេលដែលខ្ញុំធ្វើវីដេអូគឺមានអ្នកទាំងអស់គ្នាលើកទឹកចិត្តមានអ្នកទាំងអស់គ្នាមើលមានអ្នកទាំងអស់គ្នាអី comment អញ្ចឹងធ្វើឲ្យខ្ញុំមានកម្លាំងចិត្តដើម្បីធ្វើវាហើយ channel នេះបើអត់មានអ្នកទាំងអស់គ្នាលើកទឹកចិត្តអត់មានអ្នកទាំងអស់គ្នា comment ក៏ខ្ញុំឈប់ធ្វើតាំងពីយូរហើយហ្នឹងហើយតែមកពីមានហ្នឹងហើយអញ្ចឹងធ្វើឲ្យខ្ញុំនៅធ្វើវីដេអូបានតែពេលយូរទៅគឺធ្វើលេងកើតគឺខ្ញុំឈប់ធ្វើអញ្ចឹងខ្ញុំមិនដឹងថាខ្ញុំអាចធ្វើវាបន្តបានទៅមុខអត់ទេអញ្ចឹងខ្ញុំប្រហែលជាអាចឈប់វាហើយអត់មានច្រើនទេហ្នឹងហើយព្រោះថាខ្ញុំនិយាយរឿងដែលខ្ញុំនិយាយអត់បានច្រើនគឺនិយាយអត់រួចហ្នឹងខ្ញុំមិនដឹងថានិយាយអីគេចេញហ្នឹងហើយយើងធ្វើមិនចង្កាក់ YouTube យើងធ្វើអីក៏អត់ឡើងដែរយើងខំធ្វើមិនក៏ធ្វើអត់ឡើងដែរគឺខ្ញុំធ្លាប់ចេញវីដេអូស្អីបែបបែបហ្នឹងអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអត់ចង់និយាយច្រើនទេចឹងអូខេបាយបាយអរប្រូអេស៊ីនឹងខ្ញុំអត់ចង់និយាយរឿងហ្វេសច្រើនជាងហ្នឹងទេកុំឲ្យអរប្រូអេស៊ីសាំហិញសោះជេខ្ញុំបិទថែមពីក្រោមទៀតនឹងចឹងខ្ញុំអត់មាននិយាយទេនឹងអូខេចឹងបាយបាយអរប្រូអេស៊ីហើយព្រោះថាជាមើលបើខ្ញុំធ្វើលេងកាខ្ញុំនឹងឈប់ធ្វើវាហើយខ្ញុំអត់អាចបន្តវាបានទេនឹងគឺខ្ញុំបន្តវាលេងរួចហើយនឹងហត់មែនតើអូខេ